គ្រូបង្វឹកលូអេរ៉េ滕ហាកថា Manchester United នៅចាំស្វាគមជ ින ិតនៅពេលណាដេរូណាល់ដូត្រឡប់មកវិញមុនតើនៅពេលនេះដេរ៉ាឆ្នាំគ្រីស្ទៀណូរូណាល់ដូមិនទាន់បង្ហាញខ្លួននៅក្នុងក្រុមបាត់បិសាយក្រុម Manchester United នៅឡើយទេសម្រាប់ការប្រកួតមិត្តភាពមុនបរិដាកាលប៉ុន្តែអ្នកចាត់ការក្រុមលូអេរ៉េ滕ហាកបានអះអាងថាកីឡាកររូបនេះនឹងត្រឡប់មកវិញឲ្យលោកស្វាគមដោយដៃទាំងពីរ ខ្សែប្រយុទ្ធវ័យ37ឆ្នាំគ្រីស្ទ ியான ូរណាល់ដូត្រូវបានគេរេកាថាមានបំណងចង់ចាញ់ពីតីអ៊ូត្រាហ្វូតប៉ុន្តែមិនអាចសម្រេចបានដោយសារតែមិនអាចស្វែងរកក្លឹបគួរដែរដែលគិតថាសាសំប៉ុន្តែលោកអារ៉ាថេហ្គមិនខ្វល់ទៅនឹងចੋចាំអារម្មណ៍នោះឡើយហើយលោកបានអះអាងថាគ្រីស្ទ ியான ូរណាល់ដូត្រូវការទៅវិលេសដើម្បីត្រឡប់មកវិញចំពោះអវតីមេនរបស់តារាឆ្នាំស ੰਜ ិតប៉ូកដេកាគ្រីស្ទ ியான ូរណាល់ដូគ្រឹបបងវ៉ាក់លោកអារ៉ាថេហ្គបាននិយាយថាការខ្វាយខ្វល់មិនមែនជាពីដែលត្រូវនិយាយនោះទេ ខ្ញុំផ្ដោតទៅលើកីឡាករដែលនៅទីនេះហើយពួកគេកំពុងតែធ្វើការបានយ៉ាងល្អពួកគេសំរួយសមត្ថភាពបានល្អខ្លាំងណាស់ហើយខ្ញុំត្រេកតែផ្ដោតទៅមុខហើយនឹងការអភិវឌ្ឍឲ្យកាន់តែប្រសិទ្ធភាពឡើងខ្ញុំនឹងទន្ទឹងរង់ចាំគ្រីស្ទ ியான ូរណាល់ដូត្រឡប់មកចូលរួមនៅក្នុងក្រុមវិញយ៉ាងអន្ទះសាហើយបន្តមកយាននឹងធ្វើការរួមជាមួយនឹងគេ ក្លឹបបាតត៍អ្នកមានបុនអេស៊ីបាសេឡូណាជិតនាំយកខ្សែការប្រយុទ្ធរួមលីកនៅក្នុងក្របខ័ណ្ឌឡាលីกาមួយរូបក្រោយពីបរាជ័យផ្ទេជោខ្សែការប្រយុទ្ធសញ្ញិតបារាំងជូលីសគុនដេ។ក្លឹបបាតត៍អ្នកមានបុនអេស៊ីបាសេឡូណាបានត្រៀមរុញរស់សម្រាប់ការផ្ទេយយកខ្សែការប្រយុទ្ធកុនដាអេនីហ្គោម៉ាទីណេសរបស់ក្លឹបបាតត៍អាទ្លេទីកប៊ីលបាវក្រោយពីឱកាសក្នុងការនាំយកខ្សែការប្រយុទ្ធជូលីសគុនដេដែលត្រៀមចូលរួមជាមួយក្រុមតាវឃីវឆែលស៊ី។ បើយកតាមប្រភពពីសារព័ត៌មាន Mondo Deportivo បានរាយការណ៍ថាប្រធានផ្នែកកីឡារបស់បាស្សាឡូណាលោក Matsus Alemany មានការសន្ទនាជាមួយប្រធានក្លឹប Athletic Bilbao លោក John Jurado សម្រាប់ការផ្ទេរខ្សែការពាររបស់ក្លឹបនេះអ្នកដឹកការក្រុមលោក Xavier Hernandez បានបញ្ជាចិត្តចំពោះសមត្ថភាពរបស់ Martinez ឲ្យគេមិនត្រូវការទៅវេល ইউনাইটেড ដើម្បីសម្រប់នៅក្នុងក្រុមបាស្សាឡូណាដោយសារតែគេធ្លាប់មានបទពិសោធន៍លេងនៅក្នុងក្របខ័ណ្ឌ La Liga រួចមកហើយ តម្លៃបដិកុងត្រារបស់កីឡាករដេសិនមីមីសគឺថ្លៃប្រមាណ80លានអឺរ៉ូប៉ុន្តែកុងត្រានេះនៅសល់សុពលភាពតែមួយឆ្នាំទៀតប៉ុណ្ណោះដែលអាចបញ្ទុះបញ្ថយតម្លៃនេះឲ្យនៅទាបជាងនេះខ្សែការប្រៀបអ្វី31ឆ្នាំគឺជាប្រភេទកីឡាករផ្សេងពីជូលីសកុនដេដែលមានវ័យកើនតែ23ឆ្នាំប៉ុន្តែគេអាចមានសមត្ថភាពក្នុងការជួយពង្រឹងនៅដបនការពីរបស់ក្លឹបបាតុតបាសេឡូណាបាន ជាបច្ចុប្បន្នចិត្តប្រេស៊ីលមានក្តីស្រមៃចង់ជោគជ័យដោយតំណងខ្សែប្រយុទ្ធស្នាមលីអូណែលមេស៊ីនៅក្លឹបបាតតណាមិនប៊ុនអាស៊ីបាសេឡូណាអេសតាវវិលីនគឺជាកីឡាករវ័យក្មេងដែលមានទេពកោសល្យមួយរូបនៅក្នុងប្រទេសប្រេស៊ីលស្ថិតនៅក្នុងវ័យ15ឆ្នាំយុវជនរបស់ក្លឹបបាតតផេបម៉ារ៉ាសរុបនេះបានធ្វើឲ្យអ្នកនិយមចូលចិត្តបាល់ទាត់ប្រេស៊ីលចាប់អារម្មណ៍ដោយអ្នកខ្លះថែមទាំងបានប្រដូចគេទៅនឹងលីអូណែលមេស៊ីដែលធៀបនឹងត្រូវបានគេដាក់ឈ្មោះថាមីស៊ីញូ កូដាររបស់អេស្តេវੋនេះពីអនាគតគឺចង់ផ្លាស់ទៅលេងនៅឯក្លឹបបាស្ទបាសិលណានៅបង្កើតប្រវត្តិសាស្ត្រសម្រាប់ក្លឹបកាតឡានដូចជាខ្សែប្រយុទ្ធឆ្នាំសិង្ហិតអាសង់ទីនផងដែរកីឡាករដែលមានឈ្មោះក្រោយថា마시ញੋរូបនេះបាននិយាយថាខ្ញុំចុះចិត្តមេស៊ីខាងមុខ គាត់គឺជាកីឡាករដ៏អស្ចារ្យសម្រាប់ខ្ញុំហើយខ្ញុំសូមសង្ឃឹមថាខ្ញុំនឹងអាចយកគំរូតាមគាត់ឈ្មោះមេស៊ីញូត្រូវបានហើយដោយសារតែការប្រៀបធៀបខ្ញុំតែងតែជាយមរិះសារបាននៅក្នុងជីវិតរបស់ខ្ញុំគាត់គឺជាមនុស្សម្នាក់ដែលជំរុញទឹកចិត្តខ្ញុំតាំងពីខ្ញុំនៅក្មេងខ្ញុំមានសេចក្តីស្រមៃចង់ដូចគាត់នៅពេលណាក៏ដោយខ្ញុំទម្លប់មើលគាត់លេងក្នុងការប្រកួតរបស់បាស្ទ로나ហើយខ្ញុំតែងតែព្យាយាមមើលការលេងរបស់គាត់បាទនេះគឺជាការលើឡើងរបស់កីឡាករវ័យក្មេងសញ្ជាតិប្រេស៊ីលដែលមានក្តីស្រមៃចង់ផ្លាស់ទៅលេងនៅបាស្ទ로나 ដោយទៅនឹងតារាឆ្នាំលីអូនែលមេស៊ីផងដែរ